ngày để nên nhom rong cham ở rồi về buôn khai cứ trời ban một đòn hai bằng bồn ở kia ti bằng pot ngày ní bộ nhom đang thua cam thì gender reveal ឬក៏ការបង្ហាញភេទរបស់កូននាងខ្ញុំអញ្ចឹងពួកខ្ញុំក៏បានធ្វើកម្មវិធីតូចមួយចាអញ្ចឹងក្នុងកម្មវិធីនេះជាដំបូងហ្នឹងឥឡូវហ្នឹងពួកខ្ញុំកំពុងតែសួរអ្នកដែលចូលរួមទាំងអស់ហ្នឹងថាពួកគាត់គិតថាកូនរបស់នាងខ្ញុំស្រីឬប្រុសអញ្ចឹងយល់ទៅ99%នៅក្នុងបន្ទប់នេះគិតថានាងខ្ញុំមានកូនស្រីអញ្ចឹងនាងខ្ញុំកាន់តែសប្បាយចិត្តកាន់តែខ្លាំងហើយនាងខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានផ្ញើសារមកត្រេកអរជាមួយនាងខ្ញុំហើយក៏បានជូនពរឲ្យនាងខ្ញុំមានកូនស្រីដោយបំណងអញ្ចឹងណានាងខ្ញុំពិតជាអរគុណបងប្អូនខ្លាំងមែនតែនហើយបងប្អូនឃើញហើយទាំងអស់បងប្អូនឃើញទាំងអស់គ្នាអានេះគឺជាការចាក់ពេញប៉ោងដើម្បី reveal បង្ហាញ gender បើសិនជាពីប៉ោងឬក៏ color ពណ៌ដែលចេញមកហ្នឹងវាពណ៌ខៀវមានន័យថាកូនប្រុសតែបើសិនមកចេញមកជាពណ៌ផ្កាឈូកមានន័យថាកូនស្រីអញ្ចឹងណាបងប្អូនអរគ្នាហើយបងប្អូនឆ្ងល់ហើយថាហេតុអីមានពី balloon ចាមានពេញប៉ោងធំដល់2ម៉ែតាមពិតទៅខ្ញុំមានកម្រងប្រាំងពួកបងប្អូនទាំងអស់គ្នាដំបូងគឺពណ៌ខៀវនិងពណ៌ផ្កាឈូកដើម្បីចង់ប្រាំងបងប្អូនទាំងអស់គ្នាប៉ុន្តែតាមពិតទៅបងប្អូនអើយតាមពិតភេទដែលត្រឹមត្រូវគឺចាគឺភេទស្រីបងប្អូនអរគ្នាឃើញហើយនៅពេលដែលម៉ាក់ប៉ា brand ក៏ដូចជា brand pop អាពេញប៉ោងហ្នឹងណាបងប្អូនអរគ្នាចឹងអាពណ៌ផ្កាឈូកទាំងអស់ហ្នឹងធ្លាក់ចេញមកមានន័យថាវាគឺជាកូនស្រីឥឡូវនេះខ្ញុំសប្បាយចិត្តថាជាពីថាស្រែកហូរក៏ជ្រាវឡើងពេញផ្ទះតែម្ដងបងប្អូនអរគ្នាឃើញហើយម៉ាក់ប៉ា brand និងមិត្តភ័ក្តិរបស់ខ្ញុំគាត់មកអោបគាត់ទៅសប្បាយក្តីសម្ដែងក្តីសប្បាយជាមួយនឹងខ្ញុំឥឡូវនេះខ្ញុំសប្បាយចិត្តខ្លាំងអោ brand ចាដោយសារតែយល់ទៅបំណងពួកខ្ញុំបានសម្រេចដោយបំណងប្រាថ្នាបងប្អូនអរគ្នាទាំងពីរអ្នកខ្ញុំក៏ចង់បានកូនស្រីដូចគ្នាតែបងប្អូនដឹងមិនអត់ប្រហែលជា3អាទិត្យហើយបងប្អូនអរគ្នាដែលខ្ញុំអត់សប្បាយចិត្តព្រោះអីតាំងពីថ្ងៃចេញលទ្ធផលមកប្រែអានគាត់មុខជឿហើយគាត់នៅស្ងៀមស្ងាត់គាត់អត់និយាយអីគាត់អត់បង្ហាញអារម្មណ៍អីទាំងអស់គាត់អត់មានបង្ហាញអារម្មណ៍ថាអូរំភើបរីករាយព្រោះគាត់បានកូនស្រីដូចចិត្តអីចឹងណាគឺគាត់អត់មាននិយាយអត់មានប្រហើបអីតតែសោះតែម្ដងបងប្អូនអរគ្នាចឹងទៅខ្ញុំឃើញគាត់អញ្ចឹងខ្ញុំគិតថាអូគាត់ច្បាស់ជាខកបំណងហើយដោយសារតែគាត់ចង់បានកូនស្រីហើយបើសិនជាលទ្ធផលឃើញតែកូនប្រុសគាត់ពិតជាមិនសប្បាយចិត្តចឹងខ្ញុំគិតថាអូច្បាស់ជាកូនប្រុសហើយបានជាគាត់អត់សប្បាយចិត្តចឹង3អាទិត្យនេះគឺខ្ញុំខកបំណងមានអារម្មណ៍ថាខកបំណងមែនតើបងប្អូនទាំងអស់គ្នាប៉ុន្តែខ្ញុំតាំងចិត្តថាបើទោះបីតែខ្ញុំបានកូនប្រុសក៏ខ្ញុំនៅតែស្រឡាញ់ដែរយល់ទៅនៅតែស្រឡាញ់ចឹងគ្រាន់តែថាបំណងយើងចង់បានកូនស្រីអីចឹងណាបងប្អូនទាំងអស់គ្នាអូយឥឡូវថ្ងៃនេះបំណងពួកខ្ញុំបានដូចបំណងប្រាថ្នាមែនពិតជាមានក្តីសុខខ្លាំងមែនតើម្ដងបងប្អូនទាំងអស់គ្នា